បានបញ្ជាក់ថាផ្ទះនេះដីនេះគឺជាដីផ្ទះរបស់គាត់ខ្ញុំឥឡូវខ្ញុំរវល់ខ្ញុំណាបងបាទបងមកសុំការអនុញ្ញាតអូនឯងព្រមទាំងអស់គ្នាទាំងលោកយាយបាទនោះនោះមិញមិញសុំចែកមកអញនេះតួតសុំជួបមួយតួតតិចមកមិញមិនចែកទៅនឹងគាត់នឹងបាទយកដីយកទ្រព្យគេពិតប្រកបមែនឬក៏យ៉ាងណាសុំបកស្រាយតាមម៉ាត់មកមិញបងបងអើយសុំជួយបកស្រាយមួយម៉ាត់មកបងស្រីចំប៊ុំមិញយើងមកសុំនេះមើលណាមើលបាទប៊ុំមិញយើងមកសុំការអនុញ្ញាតយើងមកសុំការអនុញ្ញាតឥឡូវស្រីបើគាត់បានហើយតែផ្ទុយទៅវិញមកដល់ផ្ទះគាត់បែរជាគាត់អត់មកវិញបាទបើលោកយាយសុំមកលោកយាយសុំបកស្រាយបន្តិចបាទបាទព្រៃមិត្តឥឡូវលោកយាយគាត់ព្រមត្រឡប់មកវិញហើយមិញហ្នឹងពេលដែលក្រុមការងារបាទលោកយាយចាញ់មកព្រៃមិត្តបាទលោកយាយចាញ់មកព្រៃមិត្តជាទីគ្រប់រាប់អានមកសុំតាមដានទាំងអស់គ្នានេះគឺជាការឡាយផ្ទាល់បាទរបស់មកបងបាទព្រៃមិត្តឥឡូវនេះបងប្អូនកំពុងចូលមើលប្អាច500នេះឯងព្រៃមិត្តអូនអូនសុំនិយាយថាម៉ាត់ពីរម៉ាត់ទេបាទអត់ចូលទេអត់ចូលទេបាទព្រៃមិត្តគាត់ធៀមទីឲ្យពួកខ្ញុំម៉ាត់ចូលក្នុងផ្ទះតែពួកខ្ញុំអត់ចូលតែនេះគឺជាសុជីវធម៌របស់អាសាព័ត៌មានព្រៃមិត្តអត់ចូលទេមកបាទបងម៉ាត់បាទបាទព្រៃមិត្តមិញហ្នឹងខ្ញុំបានជួយរួមជាមួយនឹងខេ01បានសុំការបកស្រាយអ្នកមីងនឹងលោកយាយនឹងបងប្រុសតែគាត់ថាអូខេហើយគាត់ព្រមយាយតែបែរជាគាត់ចេញមកដល់ខាងក្រៅវិញគាត់ថាមានរវល់ហើយអត់ស្រួលខ្លួនបាទនេះខ្ញុំអត់ទាន់យល់ទេព្រៃមិត្តប្រហែលជាគាត់ឃើញបងស្រីគាត់ប្រហែលគាត់ឃើញប្អូនស្រីគាត់បាទគាត់ហ៊ានប្រឈមមុខជាមួយនឹងប្អូនស្រីគាត់បាទព្រៃមិត្តសុំបញ្ជាក់ថានេះគឺជាយើងព័ត៌មានបឋមយើងអត់ទាន់ដឹងថាដីនេះជារបស់ណាក៏តែគាត់ថាការអះអាងរបស់ប្អូនស្រីរបស់គាត់បាទដែលគាត់ឈ្មោះមីនឿមហ្នឹងបាទគាត់អញ្ជើញមកពីអាមេរិកបាទប្រិមិត្តឥឡូវពេលឲ្យបាទគាត់នឹងផ្ញើលុយមកឲ្យប្អូនរបស់គាត់បាទទិញផ្ទះប្រិមិត្តបងស្រីគាត់ទិញផ្ទះដល់ពេលគាត់ទិញបានផ្ទះបានអីដល់ពេលគាត់បាយជាចោតបងស្រីថាអត់មានពាក់ព័ន្ធជាមួយនឹងលុយកាក់ប្រិមិត្តឥឡូវយើងសុំការបកស្រាយពីអ្នកមីងនិងលោកយាយដែលត្រូវជាបងប្រុសបងនឿមដែលគាត់នៅអាមេរិកនៅប្រិមិត្តតែនេះគាត់បិទទ្វារប្រិមិត្តពេលដែលពួកយើងមកសម្ភារបាទដែលយើងសំភារគាត់មកបិទតែម្ដងព្រៃមិត្តបាទហើយយកព្រៃមិត្តសុំជួយគមិនម្នាក់មួយម្នាក់មួយតើរឿងនេះវាយ៉ាងម៉េចបាទពួកខ្ញុំមិញហ្នឹងពួកខ្ញុំបានទាំងពីរអ្នកបាទខេសិនមួយបាទចូលសុំគាត់ដល់ផ្ទះតែម្ដងគាត់ថាអូខេមីងនឹងយាយនឹងបងអូននឹងព្រមទទួលបកស្រាយតែបែរជាពេលដែលខ្ញុំមកដល់ពេលដែលបងអូនបងស្រីគាត់មកពីអាមេរិកមកដល់បែរជាគាត់បាទចូលក្នុងផ្ទះហើយបិទទ្វារគាត់ប្រាប់ថាគាត់រវល់ទៅវិញបាទនេះព្រៃមិត្តសុំជួយគមិនម្នាក់មួយម្នាក់មួយតើរឿងនេះវាយ៉ាងម៉េចហើយចាំតាមដានទាំងអស់គ្នាព្រៃមិត្តអើគូបញ្ជាក់ប្រាប់ប្រិមិត្តឪពុកម៉ែបងប្អូនទាំងអស់គ្នាដូចនិយាយពីខាងដើមអញ្ចឹងយើងយកព័ត៌មានចំហៀងយើងមិនអាចយកព័ត៌មានតែមកចំហៀងបានទេបាទយើងត្រូវយកព័ត៌មានទាំងសងខាងក៏ប៉ុន្តែពេលយើងមកដល់ក្នុងផ្ទះយើងសុំក៏សុំការអនុញ្ញាតគាត់ក៏អូខេបន្តែដល់ឡាយក៏កលែងឃើញប្អូនស្រីគាត់បង្កើតបាទនេះដែលមិនដឹងថាគេចង់របៀបម៉េចទេប្រិមិត្តអស់គ្នាឯផ្ទះរបស់គាត់គឺនៅខាងក្រោយបាទតែរបស់គាត់នៅខាងក្រោយកាលហ្នឹងគាត់មានលុយឲ្យបាទយើងមានសាក់សៃរស់ទេប្រិមិត្តបាទយើងមានសាក់សៃរស់បាទជួយសៀមអ្នកមួយអ្នកមួយបាទយើងជិញបាទយើងជិញអមមកបាទឥឡូវបងឲ្យបងស្រីដែលគាត់មកពីអាមេរិកដែលធ្វើជាប្អូនម្ចាស់ផ្ទះហ្នឹងគាត់អញ្ជើញមកផ្ទាល់បាទយើងស្ដាប់បងស្រីអូតប្រិមិត្តឪពុកម៉ែបងប្អូនអស់គ្នាសូដាតាយកទ្រព្យគេពិតប្រកបដែរឬអត់បាទបើសិនមិនយកទ្រព្យគេនោះទេជិញមកបោះស្រាយមកលោកយាយប្អូនប្រុសមួយប្រុសអាប្អូនប្រុសមិញនេះបាទសុំមេត្តាចេញមកស្រ័យអូយសកាន់ទទួលមកទៀតបាទកាន់ទទួលមកទៀតបាទហើយកាន់ទទួលមកបំរុងអីដែរតែពួកក្នុងនេះបាទប៉ុនអងតែម្ដងអងនេះមិញ
ចាខ្ញុំមកបន់ស្រន់ឲ្យវត្ថុស័ក្តិសិទ្ធិនៅក្នុងកន្លែងនេះដែលខ្ញុំបានមកទិញដីថ្ងៃឆ្នាំ91ឆ្នាំ91នេះដែលខ្ញុំទិញដីឆ្នាំ91ក្នុងខែ8ខ្ញុំបានចុះមកទិញដីកន្លែងហ្នឹងបើសុំសួរអ្នកមីងបន្តិចអ្នកមីងមានអីពាក់ព័ន្ធជាមួយនឹងផ្ទះនេះអ្នកមីងបាទចាផ្ទះនេះផ្ទះខ្ញុំទិញខ្ញុំសង់ខ្លួនខ្ញុំអូចាផ្ទះនេះផ្ទះអ្នកមីងទេអញ្ចឹងចុះបងស្រី3នាក់មិញគាត់អង្គថាជាផ្ទះរបស់គាត់អានឹងនឹងមិនវិញនឹងមិញខ្ញុំនឹងមិញបោះស្រាយជូនរដ្ឋប្រិមិត្តកំពុងទស្សនានឹងមិញចាបន្លំខ្លែងបន្លំរបស់ខ្ញុំខ្ញុំទុកចិត្តបងស្រីខ្ញុំខ្ញុំទុកដូចជាម្ដាយខ្ញុំឲ្យបងធ្វើផ្ទះទិញដីធ្វើផ្ទះជូនគាត់នៅគាត់នៅជំរំសាយធូនោះទេអត់ផ្ទះនៅដល់អត់ផ្ទះនៅទៅខ្ញុំក៏ទិញដីនឹងសង់ផ្ទះឲ្យគាត់នៅឲ្យគាត់នៅទៅថាបងកាលណាប្លង់រឹងចាំប្អូនមកធ្វើចាំប្រាប់ប្អូនដល់ទៅពេលគាត់ឆ្លងរឿងគេហៅគាត់ធ្វើគាត់អប្រាប់ខ្ញុំហើយខ្ញុំធ្វើតាញៀនបាននៅចៅនៅនោះទៅចៅនៅអីអីអាមរិចនោះមែនទេនៅសមុទ្ររបស់យើងនេះធ្វើធ្វើតាញៀនបានខ្មែរនៅនឹងថាចាំនេះដល់ពេលខ្ញុំខែឆ្នាំ2005ខ្ញុំមកទៅធ្វើផ្ទះហើយហ្នឹងសង់ផ្ទះឆ្នាំ2004 2005ខ្ញុំក៏ធ្វើតាញៀនបានហើយចឹងទៅខ្ញុំក៏មកមានកាត់ប្រសាទតិចផ្ទះតែមិញឯងថាធ្វើអើឆ្នាំ9ជាលឹង2005ផ្ទះមួយណាណាមីងផ្ទះមួយនោះអាខាងនោះធំនោះបណ្ណោះធំនោះឲ្យគេកាត់មកអស់ហើយហ្នឹងគេវាយអស់ហ្នឹងតិចអស់ហើយហ្នឹងអូប្រិមិត្តនោះផ្ទះខាងក្រោយមើលមកយើងយើងយើងទាំងក្រោយតិចមកយើងមើលទៅផ្ទះទាំងក្រោយណាមីងណែមកមកមកណាមីងមកមកអរប្រិមិត្តឪពុកម៉ែបងប្អូនអរគ្នាយើងទៅមើលផ្ទះពីចំហៀងវិញម្ដងបាទអត់ទៅយើងមើលពីចំហៀងផ្ទះខ្ញុំខ្ទេចអស់ហើយខ្ញុំប្តឹងអាសាទៀតឯងគាត់វាយផ្ទះខ្ញុំឯងម៉ូតម៉ូតឲ្យខ្ញុំផ្សាយពីម្សិលមិញអានោះមុខមុខហ្នឹងឥឡូវគាត់វាយផ្ទះខ្ញុំខ្ទេចអស់កែអស់លិញកែបន្លំទាំងអស់ហ្មងបាទចាកែកែខ្ទេចអីឥឡូវបានខ្ញុំសុំថាបន្តប្តឹងគេឲ្យឈូសផ្ទះហ្នឹងចោលព្រោះខ្ញុំអត់ចុកចិត្តទេព្រោះផ្ទះខ្ញុំនេះគឺផ្ទះខ្ញុំសង់មកមុខចាស់ឥឡូវមកខ្លាក់កែកន្លែងអស់ហើយហ្នឹងគាត់នៅមើលលោកយាយមើលលោកអ៊ំហ្នឹងបាទប្រិមិត្តបាទគាត់បញ្ជាក់ដែរថាបាទអ្នកមីងគាត់រស់នៅអាមេរិកហ្នឹងបាទគេវាយខ្ញុំស្លាប់នោះក៏ខ្ញុំសុខចិត្តស្លាប់ដែរបាទជប់សិនតែមីងជប់សិនដោយសារតែអ្នកកសែតមានជីវធម៌មួយគឺថាអត់ចូលផ្ទះឲ្យគាត់ចុះឲ្យគាត់អត់អ្នកមីងចូលហើយឲ្យគាត់ចុះប៉ុន្តែយើងបរិចកាមេរ៉ាពីក្រៅបាទខ្ញុំចូលទៅឲ្យខ្ញុំសម្លាប់ខ្ញុំក៏ខ្ញុំសុខចិត្តអត់ស្លាប់នឹងចុះបាទអ្នកមីងបាទប្រិមិត្តបាទជាទីគ្រប់គ្រងអាននេះគឺជាបងស្រីម្ចាស់បាទលុយដែលគាត់នៅអាមេរិកអីបាទដែលគាត់នៅអាមេរិកឥឡូវនេះគាត់សុខចិត្តដាក់ចូលដោយសារតែបាទសិនតែវាយគាត់ស្លាប់ក៏គាត់ព្រមស្លាប់មកទីប្រិមិត្តយើងតាមដានបងប្អូនគ្នាឲ្យសុំជួយ share ម្នាក់មួយដើម្បីឲ្យដឹងដល់ថ្នាក់លើប្រិមិត្តគាត់អះអាងថាគាត់គឺជាម្ចាស់ផ្ទះដែលគាត់មានលុយពីអាមេរិកផ្ដល់ឲ្យបងប្រុសបងស្រីគាត់ទិញផ្ទះពេលដែលទិញផ្ទះឲ្យគាត់បែរគេដាក់ឈ្មោះរបស់គាត់នេះគឺជាព័ត៌មានបឋមដែលជាព័ត៌មានបងស្រីគាត់ប្រាប់ហើយពួកខ្ញុំមកជាមួយនឹងសារព័ត៌មានទាំងអស់ដែលកំពុងតែមកយកព័ត៌មានផ្ទាល់នេះគឺកំពុងតែសុំការបកស្រាយរបស់បងស្រីបាទបងស្រីម្ចាស់ផ្ទះបាទឥឡូវសុំឲ្យបងស្រីម្ចាស់ផ្ទះបាទគាត់មកបញ្ចូលឬក៏មកបកស្រាយមុខនឹងសារព័ត៌មានទាំងអស់គ្នាបងប្អូនប្រិមិត្តបាទគណៈពេលនេះជាមួយនឹងបងប្អូនដែលកំពុងតែតាមដានបាទការឡាយផ្ទាល់បាទឥឡូវគាត់កំពុងតែចេញមកបកស្រាយជាមួយនឹងបងស្រីដែលផ្ញើលុយពីអាមេរិកមកប្រិមិត្តបាទអូប្រិមិត្តបាទបាទឥឡូវគាត់ចូលលុកកាចណាចៅកាចចៅកាចប្រិមិត្តចៅកាចមកបាទឥឡូវចាំការបកស្រាយបងប្អូនគ្នាប្រិមិត្តថាតើបាទរឿងនេះពិតប្រាកដអត់ដែលបងស្រីដែលនៅអាមេរិកបងនឿមបាទបងស្រីនឿមដែលគាត់ទិញបាទគាត់ផ្ញើលុយមកទិញផ្ទះបាទតាំងពីឆ្នាំ2000ជាងប្រិមិត្តបាទបែរជាគាត់
បងស្រីដែលជាអ្នកបងបងស្រីបោះគាត់បកកើតហ្នឹងគាត់ថាពេលដែលធ្វើប្លង់ហ្នឹងគាត់នឹងហៅបងស្រីគាត់ពីអាមេរិកមកបងស្រីពីអាមេរិកមកតែបែរជាគាត់បាទដាក់ឈ្មោះដាក់ប្លង់គាត់ណាក៏ដាក់ប្លង់រឹងរបស់គាត់ថាផ្ទះរបស់គាត់ហើយបែរជាគាត់ចោទថាបងស្រីរបស់គាត់អត់មានពាក់ព័ន្ធជាមួយនឹងផ្ទះនឹងទេប្រិមិត្តគាត់នឹងមានទេគាត់ខ្ចីខ្វែងគាត់យ៉ាងប្រិមិត្តយើងចាំតាមដានបងប្អូនគ្នាបាទអ្នកឃើញវីដេអូនេះទៅឯដល់មកបាខែតិចបាទប្រិមិត្តអស់គ្នាដែលនិយមតាមដានការឡាយរបស់ K01 បាទគូបញ្ជាក់ដែរថាបាទភាគីខាងផ្ទះនេះមិនបានចេញមកបោះស្រាយនោះទេកាលដំបូងបាទព្រមមកធ្វើការបោះស្រាយបន្ទាប់ពីបានអមស្រីនៅសហរដ្ឋអាមេរិកនេះបាទឃើញគាត់ព្រមរត់ចូលផ្ទះនំនេះរត់បិទចូលបិទគ្នាចូលផ្ទះមកគាត់ថាមានមូលហេតុអីគេមិនហ៊ានប្រឈមមុខឬក៏អីគេទេប៉ុន្តែស្រាប់តែចេញមុខលពូមេភូមិនៅទីនេះផ្ទាល់តែម្ដងចង់សួរតាលពូមេភូមិតើភាគីខាងណាជាអ្នកហៅលោកគាត់មកធ្វើការបោះស្រាយទៅវិញបាទប្រិមត្តអស់នេះបាទលោកពូមានឈ្មោះគេដែរពូបាទអរគុណខ្ញុំបាទឈ្មោះសង្ឃុំបាទមនសង្ឃុំពូណាលោកពូជាមេភូមិនៅចំការរដ្ឋនេះតែនៅចំការរដ្ឋលោកពូអ្នកណាគេអ្នកអញ្ជើញពូមកបានពូដើរមកឲ្យពួកខ្ញុំសុភាបាទស្រុកពូបាទពូខ្ញុំខ្ញុំទៅខាងទៅទិញបន្លែនៅរោងចក្រខាងលិចនេះធម្មតាខ្ញុំជីកផ្លូវហ្នឹងតែខ្ញុំមកឈរយូរហើយបាទបាទឈរយូរហើយតែដល់ទៅពេលការឃើញនេះចឹងខ្ញុំចង់មកសួរថាមានបញ្ហាអីពេលដល់ពេលចូលមកណែសួរថាពូជាស្អីខ្ញុំក៏ឆ្លើយថាពូជាមេភូមិទៅតែម្ដងបាទបាទអូចៃដន់ល្អមែនបាទប្រិមត្តឪពុកម៉ែបងប្អូនទាំងគ្នាលោកពូលោកពូមិនក៏បានបកស្រាយរួចហើយដែរថាលោកពូអាពេលនេះហ្នឹងគឺអត់មានទំនាស់មានអីចឹងពិតប្រាកដមែនចឹងហ៎បាទហើយនេះមិញដែរហើយពូបន្តពេលឃើញមិញនេះបានបកស្រាយរួចហើយលោកពូយល់យ៉ាងណាឯងពូសំណួរទៅពីចម្លើយបងបាទខ្ញុំគិតថាព្រោះប្រទេសយើងមានច្បាប់មិនចឹងបាទព្រោះច្បាប់ពេញលេញល្អណាស់ព្រោះដូចខ្ញុំជម្រាបអស់លោកចឹងនឹងធ្វើប្លង់សូរិយោដីបានបញ្ជាក់ហើយថាដីណាដែលមានទំនាស់គេអត់ធ្វើប្លង់ឲ្យទេបាទព្រោះឲ្យពេលក្រុមចុះមានភូមិអត់បានចុះទេបងអូនបាទក្រុមចុះតែម្ដងណាបាទក្រុមគេចុះខាងសូរិយោដីឲ្យមានរៀបចំក្នុងភូមិហ្នឹងសម្រាប់ចុះតែម្ដងបាទមានឲ្យមានភូមិលោកមាត់លោកកយទេត្រូវព្រោះតែបើសិនជាដីណាដែលមានទំនាស់ដូចជាព្រំក្ដីទំនាស់ទាំងស្រុងក្ដីសូរិយោដីអត់ធ្វើឲ្យទេបាទហ្នឹងខ្ញុំសូមជម្រាបនៃបច្ចៈអញ្ចឹងបាទបើនិយាយថាដីឡូមួយមានព្រំចិត្តខាងគ្នាឆ្លោះគ្នាហ្នឹងគេបានគេឲ្យមានភូមិដឹងឲ្យទៅសម្របសម្រួលបាទក្របស្រួលឲ្យបានតយោដីគេធ្វើប្លង់ឲ្យក្នុងនោះដែរមានបទរយៈពេលមួយខែទៀតដើម្បីឲ្យម្ចាស់តែមិនព្រមឯតបាទបាទខុសព្រំតើខុសយ៉ាងណាមានទំនាស់យ៉ាងណាឲ្យម្ចាស់តបាទអញ្ចឹងទេខ្ញុំគិតថាដីនេះចំពោះខ្ញុំអត់ដែលលឺសូអីសោះនោះអីសោះបងណាអត់អីសោះស្អាប់តែដល់ពេលនេះខ្ញុំជាអាយុដល់ពេលនេះបានដីឡើងថ្លៃដីឡើងថ្លៃស្អាប់តែចេញរឿងដាវអានេះទៅក្នុងរបស់គ្រួសារគាត់បាទបាទបាទទៅក្នុងគ្រួសារគាត់ដឹងថាគាត់នៅទូចនៅបងទូចនៅអ៊ំទូចនេះគាត់នៅបាទឈ្មោះហើយមុននឹងធ្វើប្លង់បាទបាទក្រោយធ្វើប្លង់ហ្នឹងក៏គាត់រស់នៅយូរមកដែរបាទយើងទូទាត់នេះទៅលពូជីវិតអាចលោកយាយនឹងចៅប្រុសមកធ្វើបកស្រាយបានទេឲ្យមកផ្លិតជាមួយលពូបានទេចាខ្ញុំអត់មានទាល់
ដូចឃុំគេបញ្ជាអីមកនេះទៅតែខ្ញុំមានភូមិពួកជាអាជ្ញាធរភូមិមានសុំការអាជ្ញាហៅគាត់អីមកបាននេះបានអត់ទេគាត់ណាយើងបាទចង់ដឹងថាមូលហេតុអីបើសិនជាដីរបស់គាត់ពិតមែនផ្ទះរបស់គាត់មែនហេតុអីគាត់អត់ស្រាយបាទតែប៉ុណ្ណឹងគួយពើយល់ក្នុងនាមពួកជាអាជ្ញាធរបើថាជារបស់គាត់បើជារបស់គាត់អស់ឯកសារអីរបស់គាត់អីដែរអញ្ចឹងហេតុអីក៏គាត់មិនមានបកស្រាយក្នុងប្លង់រឹងហ្នឹងក៏ឈ្មោះគាត់បាទដោយអត់មានអ្នកណាតវ៉ាអីទៅពេលឥឡូវខ្ញុំឆ្ងល់ដែរអញ្ចឹងទេរហូតដល់តាមសងឯងការផ្អាកឯងខ្ញុំគិតមកហ៊ានថាអីដែរព្រោះវាច្បាប់បាទគេច្បាប់គេប្តឹងឲ្យផ្អាកសាងសងគឺបាទហ្នឹងគឺច្បាប់ដែលតុលាការគាត់ដោះស្រាយសិតអីទេគាត់ខ្ញុំមកភ្លឺដែលបញ្ហាដែលកន្លងមកទេតែប៉ុណ្្នឹងទេបាទចាប់តែថាដឹងតាមកម្រិតត្រឹមហ្នឹងបាទដឹងកម្រិតណាខ្ញុំនិយាយកម្រិតដឹងដើម្បីបញ្ជាក់ឲ្យអស់លោកដឹងថារឿងនេះវាមិនបាទបាទគាត់ថាខ្ញុំបញ្ជាក់បន្ថែមថាបើមានទំនាស់សូយោដីអត់ធ្វើខ្លងឲ្យទេដាច់ខាត់មិនធ្វើឲ្យតែម្ដងដីមិនតែធំអញ្ចឹងទេដីតែមកអត់ធ្វើឲ្យដែរមិញខ្ញុំទៅឯដំអាបាខេតដែរឯដំអាខេតក៏គាត់និយាយក្មួយក៏ដឹងដែរណាថាខ្ញុំផ្ទះខ្ញុំទៅមកដីគ្រូក្មួយដឹងដែរគាត់ថាធ្វើប្លង់ហ្នឹងក្មួយអត់ដឹងថាខ្ញុំមកធ្វើមិនមកធ្វើថាដីម្ចាស់ដីនៅនេះគាត់ធ្វើតែគាត់ក៏អត់ហៅខ្ញុំទេខ្ញុំថាបងដាក់ឈ្មោះ2នាក់ដាក់ឈ្មោះ2នាក់គាត់អត់ព្រមដាក់ឈ្មោះខ្ញុំដល់លោកដាក់ទៅដល់មកសួរ2005ថាអញធ្វើហើយហើយអត់ព្រមនរណាខ្ញុំសុំមើលក៏អត់ឲ្យខ្ញុំមើលបងណេតអត់ឲ្យខ្ញុំមើលបាទបងណេតក៏អត់ឲ្យខ្ញុំមើលគាត់ថានោះមឆាយនោះដល់សួរមឆាយឆាយនោះម៉ែអត់នោះមកឥឡូវរហូតដល់ពេលឮសូរថាចំខ្ញុំម្ដងថ្ងៃមុនហ្នឹងទៅបងអញធ្វើប្លង់ឲ្យទៅមឆាយហីបាទអើអញដាក់ហើយចាំបងឲ្យវិញដាក់មិនសួរខ្ញុំអាម៉ាត់អើអញខុសមិនបានសួរអញម៉ាត់ប៉ុណ្ណឹងអញសុំទោសបាទព្រោះថាអញសុំទោសអញខុសមិនបានសួរដល់និយាយចឹងបងមិនសុំទោសឲ្យគាត់ស្រួលដែរបងមិនរឿងអញ្ចឹងនោះមិនរឿងតែអ្នកម្ចាស់ដីអត់ឲ្យលីងយងឲ្យគាត់ធ្វើអញ្ចឹងអត់មិនសួរខ្ញុំអាម៉ាត់ព្រោះថាអញដាក់ឈ្មោះឲ្យបូនអញគឺឲ្យខ្ញុំដឹងក៏អត់អើធ្វើខ្លងក៏អត់ប្រាប់ខ្ញុំអាម៉ាត់ឲ្យកម្លាំងខ្ញុំទាំងអស់បើដល់និយាយថាបងខ្ញុំរកច្បាស់អើថ្ងៃរកទៅអញមានមេដៃថ្ងៃមានលុយណាចានឹងគាត់ប្រាប់ហើយមិនខ្ញុំសុំសួរទៅតែសួរលោកយាយលោកយាយពិតជាបានយកទ្រព្យប្អូនរបស់លោកយាយពិតប្រកាសមែនអត់គាត់ថាមែនខ្ញុំឲ្យគាត់នៅមែនមិនឲ្យចាំឲ្យមែននៅក្នុងឡើងអត់មកតាន់បាទឥឡូវនេះបងស្រីក៏រៀបចំសំណុំឯកសារប្តឹងទៅឯដំអាបាខេតឬព្រោះឯដំអាបាខេតឲ្យគាត់រៀបចំឯកសារបាទគាត់ឯដំអាបាខេតគាត់អ្នកស្រាវជ្រាវអេហើយយើងនិយាយតិចនៅពេលអេបងសុំនិយាយតិចមកណាអបបតបយើងទៅនាំគាត់ទៅជួបមួយឯដំអាបាខេតព្រឹកមុននឹងខ្ញុំអីមកសុភ័ណ្ឌហ្នឹងណាបាទព្រោះគាត់សុភ័ណ្ឌនៅនោះរឿងហ្នឹងវាផ្ទុះទៅដល់ខេតអញ្ចឹងគាត់អញ្ជើញបាទអ៊ំស្រីទៅសួរសំណើដើមតោអញ្ចឹង1 3 4 5អញ្ចឹងទៅអញ្ចឹងណាបន្ទាប់មកទៀតគាត់ថាឥឡូវនេះអញ្ចឹងមានតែអ៊ំធ្វើសំណើប្តឹងទៅគាត់ផ្ទាល់ហ្មងគាត់នឹងឲ្យក្រុមការងារចុះឆែកសើរើពីដើមទីមកវិញទៀតអញ្ចឹងនេះណោះហើយមីងពូប្រធានភូមិមិញហ្នឹងគាត់ហ៊ានបញ្ជាក់ថាដីហ្នឹងជាដីរបស់មីងឯងគាត់និយាយមិញគាត់និយាយច្បាស់ហ៎គាត់ហ៊ានបញ្ជាក់ទេគាត់អត់និយាយអីគាត់ថាគាត់ដឹងព្រោះអត់មានទំនាស់អីសោះចាអត់ហ៊ានបញ្ជាក់ទេគាត់អត់មានបញ្ជាក់ថាដីហ្នឹងដីមីងអ្នកទិញឯងព្រោះកាលហ្នឹងគាត់មិនមែនប្រធានភូមិឯងគាត់មិនមែនប្រធានភូមិឯងគាត់ឡើងប្រធានភូមិឯងចាមិនមែនប្រធានភូមិសួនសឹងហ្នឹងគាត់ស្លាប់បាត់ហើយចាគាត់ស្លាប់ហើយចាអញ្ចឹងអញ្ចឹងទៀនភូមិគាត់អត់ហ៊ានអះអាងថាអញ្ចឹងកាលហ្នឹងអូយភ្លេចសួរគាត់ទៅគាត់នៅនឹងអត់វិញមើលនឹងបាទគាត់អញ្ចឹងចានិយាយថាអាពេលទិញលក់ហ្នឹងគាត់
អត់បានខ្លាយជាមេភូមិនោះទេអត់ទេអត់ទេចាគាត់អត់មានខ្លាយពីភូមិទេតែយាយយាយណេតហ្នឹងទេគាត់ថាចាគាត់ដឹងគាត់ធ្វើទូស៊ីណេតហ្នឹងគាត់តែធ្វើប្លង់ហ្នឹងគាត់តែធ្វើហើយប្រធានភូមិជំនាន់ប្រធានភូមិគាត់ឡើងហើយណាតែពេលទីញហ្នឹងអត់ទេគាត់មិនមែនទេគាត់ប្រធានភូមិអ្នកលក់ទីញហ្នឹងគាត់ស្លាប់ហើយសួនសិនបាទចាឆ្នាំហ្នឹងគឺសឹងគាត់ស្លាប់ហើយលោកអ៊ំអាចបញ្ជាក់បានទេតេតងនឹងដីដីនេះថាជាដីរបស់លោកអ៊ំជាទ្រព្យរបស់លោកអ៊ំហ្នឹងមានស័ក្តិសិទ្ធិប្រមាណរូបដែលគេធ្វើស័ក្តិសិទ្ធិថាជាពិតជាដីរបស់អ៊ំពិតប្រកបមែនស័ក្តិសិទ្ធិចំ10នាក់ជាង10នាក់ជាង10នាក់ជាងជាអ្នកណាខ្លះអ្នករស់នៅភូមិហ្នឹងតែម្ដងឬក៏មិនភូមិរបស់ជំនួតស្ទឹងណាខ្លះបាទវត្តនំពេញខ្លះពេញនឹងទីកម្មកកម្មអីហ្នឹងទៅអត់មាននៅក្នុងក្រដាសលក់ទិញទេគ្រាន់តែដឹងថាដីហ្នឹងគាត់ជាម្ចាស់អ្នកទិញតែក្នុងកតាលួសទិញអត់មានទេប៉ុន្តែសាស្ត្រគាត់ថាដឹងលឺគាត់ដឹងលឺដឹងថាលុយរបស់គាត់ចាលុយដឹងតែម្ចាស់បងស្រីស៊ីណេតហ្នឹងលុយនេះលុយគឺម្ចាស់គាត់ហើយលុយសុំសួរទេលុយធ្វើផ្ទះនេះលុយរបស់បងស្រីដែរឬមិនដែរខ្ញុំលុយខ្ញុំទាំងអស់ហ្នឹងអស់ទាំងអស់តែមកតែគេហ្មងចឹងមកគ្រប់ហ្មងណែបងស្រីណែមកចប់ហ្មងបាទនេះពាក្យសម្ដីរបស់បងស្រីគឺសង្កត់ធ្ងន់តែម្ដងមែនតើបាទប្រិមត្តអស់គ្នាបាទពាក្យសម្ដីរបស់បងស្រីនេះគឺចង់និយាយគឺជាសាកសិសំខាន់ឲ្យគាត់និយាយច្បាស់គាត់និយាយគាត់អត់មានខ្លាចខណាឯខាងគ្នាគាត់និយាយតែការពិតម៉ែបងអូនអាឃីវហ្នឹងអាចៅហ្នឹងមែនចូលមកហ្នឹងឆ្លួយមួយហ្នឹងឆ្លួយមែនតើមួយហ្នឹងឆ្លួយអស់មុខឌឺ9ហ្មងបាទអីអាចចង់ទៅទៅសុភីនៅទៅសុភីអាចៅហ្នឹងតិចមើលមកប៊ុំអាចសុំសុភីចៅតិចមកបាទមកអូនណាបងអូនបាទណាណាបងបងស្រីណាណាបាទបាទបងស្រីបងស្រីបងស្រីបងបងអស់ខ្ញុំសុំសុភាតិចបានទេបងបងស្រីមកខ្ញុំសុំសុភាទៀតបងណាបងស្រីមកទីនេះចាំមកមានសួរបងស្រីបាទតើមកពីណាដែរបងមកផ្ទះបងតើមកផ្ទះបងណាអឺបងត្រូវជាម៉េចជាមួយនឹងកូនម្ចាស់ផ្ទះកូនម្ចាស់ផ្ទះឈ្មោះណាអូនខ្ញុំអាយុប៉ុន្មានអាយុប៉ុន្មាន31ឯងបងអូប្អូនបងអញ្ចឹងចាំអូនឯងត្រូវជាកូនរបស់ម្ចាស់ផ្ទះម្ចាស់ផ្ទះឈ្មោះអឹមឆាយបងអឹមឆាយបាទអឺអាយុ31អញ្ចឹង31អញ្ចឹងការការនៅអូនមានដឹងទេតើនិយាយថាអ៊ំស្រីម្នាក់ដែលមកពីសហរដ្ឋអាមេរិកបាទក៏បានទៅទៅដល់រាជធានីភ្នំពេញហើយបងបងអ្នកកសែតសំណពោបាទគាត់ស្រែកយំអញ្ចឹងគាត់ថាគាត់មានរឿងអយុត្តិធម៌បាទឈ្មោះលោកយាយគេមិញរឿងយាយស៊ីនឿស៊ីនឿមកបាទតែនេះបងគាត់បងគាត់ស៊ីណេតបាទលោកយាយស៊ីនឿហ្នឹងគឺជាបងបង្កើតអះគឺជាយាយចាបាទគឺជាយាយបាទតើពេលអរិញប្រហែលដឹងរឿងត្រុសត្រុសណាណាបាទដឹងរត់រត់តើគាត់និយាយពិតប្រកបដែរទេអូនអឺចង់និយាយចេះបងឥឡូវខ្ញុំគ្រាន់បច្ចេកបច្ចេកចែកខ្ញុំអត់មានអីផ្ដល់ការសិភាទៀតទេព្រោះអីដោយសារពួកខ្ញុំគាត់ធ្វើឡើងតាមផ្លូវច្បាប់អស់ហើយចាដល់តឡាការហើយអញ្ចឹងគឺតាមតឡាការក្តីព្រោះអីពួកគាត់បានប្តឹងពួកខ្ញុំហើយហើយខ្ញុំកំពុងតែដោះស្រាយតាមផ្លូវច្បាប់អញ្ចឹងខ្ញុំក៏អត់មានអីបកស្រាយទៀតដែរបងបាទអឺចុះមុននេះបន្ទាប់ពីនេះផ្ទុះកុំអីបងអត់ដឹងរឿងនេះដែរទេពីព្រោះអឺមុននឹងមកដល់ទីនេះគាត់ក៏ត្រូវអៃដាមអភិបាលខេត្តក៏ហៅគាត់ទៅអញ្ជើញគាត់ទៅ
ឲ្យអ្នកសារព័ត៌មានទាំងអស់នាំគាត់ទៅដល់អាយដមអាបាខេត្តនៅក្នុងនោះគាត់ក៏បានឲ្យអ៊ំស្រីបាទដាក់ពាក្យប្តឹងទៅអាយដមអាបាខេត្តវិញអាយដមអាបាខេត្តស្រាវជ្រាវថាដីនឹងម្ចាស់ដើមពិតប្រាកដជារបស់អ្នកណាគេតើកន្លែងនោះអញយល់ឃើញយ៉ាងម៉េចដែរខ្ញុំអត់ដឹងរឿងនឹងដែរបងព្រោះអីរសារគាត់ប្តឹងខ្ញុំនឹងគឺគាត់ប្តឹងបានមួយរយៈហើយប្តឹងត្រឹមភូមិឃុំនេះទេអត់ទេដល់តុលាការហើយដល់តុលាការចាបានពាក់កណ្ដាលហើយបងបានពាក់កណ្ដាលហើយចាបាទអញ្ចឹងរឿងបន្តទៀតមានតែចាំមើលតាមផ្លូវច្បាប់ចុះលោកយាយចុះលោកយាយបង្កើតរបស់ប្អូនស្រីមានបានប្រាប់ទៀតថាដីនឹងពីដើមទីបង្កើតថាប្អូនអាចដឹងផែនៅទូទូចពីព្រោះរឿងបោះលោកចាស់ចាស់អញ្ចឹងអញអាចអញ្ជើញលោកយាយចេញមកក្រៅដើម្បីធ្វើបទសម្ភាសន៍បានទេបងដោយសារអញ្ចឹងដោយសារយាយគាត់ជារីហើយហើយខ្ញុំអត់ចង់ឲ្យប៉ះពាល់បញ្ហាផ្លូវទេទោះបីជារឿងច្បាប់នឹងក៏ខ្ញុំមានមេធាវីតំណាងដែរខ្ញុំមិនឲ្យគាត់ចេញចង់និយាយថាឲ្យគាត់អត់ចង់ឲ្យគាត់ចូលតឡាកាយព្រោះតែបានពាក់ព័ន្ធរឿងអស់ហ្នឹងបងគាត់ចាស់ហើយចាអញ្ចឹងអត់ចង់ឲ្យប៉ះពាល់សតិអារម្មណ៍របស់គាត់ចាខ្ញុំសួរគេអរឿងពុតទេថាលោកយាយបងបងសេនថានៅអាមេរិកគាត់ផ្ញើលុយមកឲ្យលោកយាយចេញដីគាត់ចេញដីបាក់ពុតទេអឺនិយាយទៅរឿងហ្នឹងបើសិនជាចែបងស្ដាប់មកខាងហើយប្រកាសជាថាខាងនោះត្រូវហើយអញ្ចឹងធម្មតាតែខ្ញុំនិយាយខ្ញុំត្រូវទៀតហើយចាំបងរងមក100មកខាងទៀតហ្នឹងហើយហ្នឹងហើយអញ្ចឹងចាអញ្ចឹងអរគុណហើយបងតែប៉ុន្តែដោយសារបងមកហ្នឹងគឺរឿងហ្នឹងដល់ផ្លូវច្បាប់ហើយហើយដោះស្រាយបានពាក់កណ្ដាលហើយអញ្ចឹងទៅចាប់ហើយតិចហ្នឹងគឺចាប់ទាំងអស់គ្នាហើយចាបើខ្លះចាប់ហើយចុះណែអាចបោះស្រាយថាបន្ទាប់ពីបានដឹងថាលុយ 20,000 ហ្នឹងបាទលុយ 20,000 ហ្នឹងជាលុយរបស់អ៊ំស្រីនេះអ៊ំស្រីមកផ្ដល់ហើយបាទអ៊ំស្រីមកផ្ដល់អញ្ចឹងឥឡូវខ្ញុំសូមបញ្ជាក់ប៉ុណ្្នឹងផ្ទះខ្ញុំសូមផ្ដល់បទសភាត្រឹមប៉ុណ្្នឹងឯងចាចាចាសូមផ្ទះបន្តិចមើលត្រឹមនេះចាបាទនៅស្រាតឡើយអូបាទបញ្ជាក់អញ្ចឹងចាំស្រាតឡើយទេអត់មានអត់មាននៅដឹងក្តីថាខ្ញុំទិញដីទិញអីទេអត់ទៅពេលពេលអ៊ំពេលអ៊ំបងស្រីនេះនៅទូនឡើយទេបាទមកម៉ែអ៊ំវានៅជំរុំហ្នឹងហើយមកអូនចុះអូនឯងអត់ដឹងរឿងច្បាស់ផងអូនឯងជាអ្នករត់ឯកសារអីដូចដឹងរឿងច្បាស់ពីចាស់ចាស់អញ្ចឹងអត់ចាស់ញ៉ៃចេះណារត់ឯកសារខ្ញុំយកយាយនឹងមកឲ្យកូនមកអឺចាស់ញ៉ៃថាខ្ញុំសូមផ្ដាល់បទសម្ភាសន៍ត្រឹមប៉ុណ្្នឹងហ៎បងខ្ញុំញ៉ៃដាល់ដាល់អញ្ចឹងព្រោះរឿងហ្នឹងគឺមិនមែនកាត់ទឹមកាត់ឡើងឯងគាត់បានដាក់ពាក្យបណ្ដឹងដល់ផ្លូវច្បាប់ឯហ៎ផ្លូវច្បាប់ឯងដល់ស្រ័យឲ្យបានមកកលែកឲ្យនៅតាមមកកលែកទៀតចប់ហើយអូនដឹងបើសិនអូនសួរសំណួរចុងក្រោយអឺសំណួរចុងក្រោយរបស់ខ្ញុំនេះបើសិនជាឧទាហរណ៍បើសិនអូនឯងអត់ដឹងទេបើសិនជាលោកយាយតែជាបងបកកើតរបស់គាត់នេះពិតជាយកដីពិតយកទៀះរបស់គាត់ពិតប្រកបមែនអូនឯងអត់គិតថាខ្លាចបាបដល់កូនដល់ចៅដែលនៅទៀតនិយាយទៅចែបងអញដូចខ្ញុំនិយាយណាស់ណាស់អញ្ចឹងខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្្នឹងណាខ្ញុំអត់ចង់ឲ្យរំខានប៉ះពាល់ដល់សតិអារម្មណ៍យាយខ្ញុំព្រោះគាត់អាយុ70ឆ្នាំហើយគាត់ឈឺទៀតអញ្ចឹងបើសិនជាគាត់ឈឺទៅបងក៏អត់មានជីវិតមកសងគាត់វិញដែរអញ្ចឹងខ្ញុំសូមចាប់ត្រឹមហ្នឹងណាបងតែមុននឹងបងទៅសុំការអញ្ញាតពីលោកយាយថាលោកយាយខ្ញុំអាចបោះធ្វើបទសភាបានអត់គាត់ថាបានចៅអញ្ចឹងទៅនឹងអាអូននេះមកឃាត់មកចាប់ទាញគាត់ចូលក្នុងផ្ទះទេមិញដល់ថាគាត់និយាយអញ្ចឹងប៉ុន្តែគាត់ឈឺរហូតគាត់មកពេលគាត់មកដល់រឿងម្ដងហ្នឹងគឺយាយខ្ញុំជួសរោមហើយមកឲ្យគាត់វិញហើយឥឡូវគាត់ចាប់ដើមចង់វិញហើយអញ្ចឹងខ្ញុំសូមប៉ុណ្្នឹងណាបងយកចិត្តខ្ញុំហោកបងក៏មានឪពុកម្ដាយចាស់ដែរអញ្ចឹងខ្ញុំសូមប៉ុណ្្នឹងចប់ព្រោះអីរឿងហ្នឹងផ្លូវច្បាប់អត់ដោះស្រាយហើយមិនមែនបងចាប់ដើមមកពួកគាត់ទៅចោលណាអូនឯងគិតថាគាត់ចាស់ហើយអ៊ំស្រីអ៊ំអូនឯងបង្កើតគេគាត់ចាស់ដែរនេះហ្នឹងហើយចាំខ្ញុំថាខ្ញុំការពារអ្នកណាដែលខ្ញុំអាចការពារបានប៉ុណ្្នឹងចាចុះអ៊ំបង្កើតរបស់ខ្ញុំម្ចាស់លុយអត់ការពារបានស្នាប់ខ្លាប់ហើយចាំបានទ្រពអញ្ចឹងហ៎ហ៎ហើយយើងទៅបង្កើតរត់ទៀតយើងមកធ្វើចាំឡានចុះនិយាយមកវិញគាត់និយាយមកវិញគាត់និយាយមកវិញគាត់